សួស្តីអ្នកនរចឹងថ្ងៃនេះខ្ញុំនឹងមកបកស្រាយតាក់ទងជាមួយនឹងវីដេអូមុនដែលយើងនិយាយពីដើមកំណើតអគ្គិសនីចឹងនេះខ្ញុំមកនិយាយពីដំណាក់កាលទី1គឺនៅឆ្នាំ1752អ្នកនរអញ្ចឹងពេលនោះគឺលោក Benjamin Franklin ដែលយើងឃើញមុខគាត់នៅក្នុងក្រដាស100ដុល្លាររាល់ថ្ងៃហ្នឹងគាត់ជាអ្នករកឃើញថាផ្នែកបន្ទោនៅលើមេឃហ្នឹងពេលដែលរកភ្លៀងអីហ្នឹងគឺមានផ្ទុកបន្ទុកអគ្គិសនីហើយគេហៅថាអេឡិចត្រូនហ្នឹងឯងអញ្ចឹងតើតមកពិសោធន៍របស់គាត់គឺដំបូងគាត់ប្រើប្រើខ្លែងមួយខ្លែងហ្នឹងគឺគាត់ប្រើធ្វើពីក្រណាត់ធ្វើពីក្រដាសហើយព្រោះអីពេលប្រហោះហ្នឹងគឺពេលដែលមេឃលៀងមេឃអីចឹងអញ្ចឹងបើធ្វើពីក្រដាសវានឹងឆាប់លហែកអញ្ចឹងគាត់ធ្វើពីក្រណាត់សូត្រអីចឹងទៅបន្ទាប់មកឆ្អឹងវាគឺឈើធម្មតាណាដូចដូចខ្លែងយើងធម្មតាបន្ទាប់មកគាត់ចងវាជាមួយនឹងខ្សែមកដល់ក្រោមមានសោមួយសោដែកហ្នឹងហើយសោដែកមួយដល់ហើយបន្តមកទៀតគាត់ចងសោដែកហ្នឹងជាមួយនឹងខ្សែសូត្រមួយទៀតដើម្បីគាត់ទុកគាត់កាន់អាខ្សែសូត្រហ្នឹងគឺគាត់អត់ឲ្យសើមទេព្រោះខ្លាចវាឆ្លងមកដល់គាត់ចឹងណាចឹងគាត់ក៏ប្រហោះខ្លែងហ្នឹងនៅពេលដែលមេឃកំពុងតែភ្លេងបន្ទោកំពុងតែលឹមកំពុងតែអីរកភ្លៀងហ្នឹងបន្ទាប់មកទៀតអឺគាត់បានមើលសង្កេតឃើញថាអាចរន្តអេឡិចត្រូនហ្នឹងគឺវាហូរកាត់អាខ្សែខ្លែងហ្នឹងរហូតមកដល់សោហ្នឹងព្រោះខ្សែហ្នឹងវាសើមផងអញ្ចឹងគាត់ក៏សាកយកដៃខិតទៅចិត្តសោហ្នឹងទៅឃើញមានបែកផ្កាភ្លើងព្រាកព្រាកតិចតិចអញ្ចឹងណាអញ្ចឹងគាត់អាចការពិសោធន៍គាត់ហ្នឹងជោគជ័យហើយគាត់សន្មតថាអឺអឺពេលដែលមានផ្ទៃម៉ូតូនៅលើមេឃហ្នឹងគឺសិតតែពេលហ្នឹងគឺមានបន្ទុកអគ្គិសនីច្រើនមែនទែនមូលហេតុដែលមានផ្ទៃម៉ូតូហ្នឹងគឺដោយសារអញ្ចឹងអ្នកនរគ្នាមូលហេតុដែលគាត់លូកដៃទៅចិត្តទៅប៉ះមានផ្កាភ្លើងហ្នឹងមូលហេតុអញ្ចឹងអ្នកនរគ្នាដោយសារពេលដែលសោហ្នឹងគឺវាមានអេឡិចត្រូនអគ្គិសនីច្រើនអញ្ចឹងខ្លួនគាត់ដែលស្ងួតហ្នឹងគឺអត់មានអេឡិចត្រូនទេអញ្ចឹងវានឹងផ្ទេរអេឡិចត្រូនអាពីច្រើនមកទៀបពីផលសងប៉ូតង់ស្យែលអញ្ចឹងពេលដែលគាត់នៅឆ្ងាយគឺវាអត់អាចផ្ទេររួចទេព្រោះវាមានខ្យល់ខ្យល់ហ្នឹងក៏ជា insulator មួយដែរតែពេលគាត់ដាក់ដៃទៅចិត្តចិត្តសោហ្នឹងទៅវាធ្វើឲ្យអេឡិចត្រូនហ្នឹងអាចផ្លាស់ទីមកអញ្ចឹងណាផ្លាស់ទីមកតិចតិចអញ្ចឹងទៅបានធ្វើឲ្យវាមានលោតផ្កាភ្លើងតូចៗហ្នឹងអញ្ចឹងគាត់អាចសន្និដ្ឋានថាផ្នែកម៉ូតូលើមេឃហ្នឹងគឺមានផ្ទុកបន្ទុកអគ្គិសនីដែលយើងហៅថាអេឡិចត្រូនហ្នឹងឯងពិសោធន៍ហ្នឹងគាត់ធ្វើបានជោគជ័យតបមកមកដល់ឥឡូវនេះគឺធ្វើឲ្យមានចំពោះកន្លែងណាដែលគេចង់ការពារផ្ទះគេមានដាក់ដែកមួយតបមកគេភ្ជាប់វាមកស្នឹងក្រោមដីមួយនៅពេលដែលផ្ទះបាញ់អីចឹងទៅគឺវាចាប់ទៅដល់ដែកហ្នឹងហើយបន្ទាប់មកវាហូរចូលមកដីជំលះគេថាប្រដាប់ការពារផ្ទះអាហ្នឹងអញ្ចឹងសរុបមកប្រដាប់ការពារផ្ទះហ្នឹងគឺ concept បានពីលោក Benjamin Franklin តាំងពី1752ហ្នឹងមកមានថាគាត់ធ្វើអាហ្នឹងបានជោគជ័យអញ្ចឹងនាំឲ្យមនុស្សយើងចេះច្នៃប្រឌិតចេះអីបន្តទៀតមកបានចេញអាប្រដាប់ការពារផ្ទះដូចរងថ្ងៃហ្នឹងអញ្ចឹងបញ្ជាក់ម្ដងទៀតគាត់ប្រើខ្លែងដើម្បីដឹងថាលើមេឃមានបន្ទុកអគ្គិសនីអញ្ចឹងមនុស្សយើងរងថ្ងៃនេះបានច្នៃប្រឌិតឲ្យចេញអាប្រដាប់ការពារផ្ទះដោយដែកនៅលើអាគារមួយអីចឹងទៅអញ្ចឹងពេលផ្ទះមកវាសោកចូលដែកហ្នឹងហើយតាមខ្សែមកដីអាគារបុកស្នឹងនៅក្រោមដីជំលះកុំឲ្យផ្ទះមកបាញ់អាគារហ្នឹងឲ្យទៅដីវិញមែនទេអញ្ចឹងអា concept ប្រដាប់ការពារផ្ទះរងថ្ងៃហ្នឹងអញ្ចឹងហើយ OK ហ្នឹងគឺជាដំណាក់កាលទី1នៃប្រវត្តិរបស់អគ្គិសនីអញ្ចឹងអរគុណបងប្អូនអរគ្នាមែនទែនដែលមើលមកដល់កន្លែងនេះហើយជួបគ្នានៅវីដេអូក្រោយៗទៀតសម្រាប់ដំណាក់កាលទី2បន្តទៀតអរគុណ។